សូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ema Thy Thy នៅពេលនេះក៏សូមជូនបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាថ្ងៃទី15ខែសីហាឆ្នាំ2020មានអ្នកវិជ្ជមានវីរុស COVID-19 និងមានអ្នកជាសះស្បើយចំនួន9អ្នកសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលស្តីពីមានករណីសះស្បើយ9អ្នកនិងមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនៅថ្ងៃ15ខែសីហាឆ្នាំ2020ក្រសួងសុខាភិបាលសូមជម្រាបជូនដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានដូចខាងក្រោមនេះ1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2020ស្ថានភាពជំងឺ COVID-19 នៅកម្ពុជាមានចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេស238អ្នកស្មើនឹង 87.18% ធៀបទៅនឹងអ្នកមានវីរុស COVID-19 ទាំងអស់នៅក្នុងចំនួននេះក៏មានស្រី50អ្នកនិងបុរស188អ្នកអ្នកមានវីរុស COVID-19 ចំនួនសរុប273អ្នកស្ត្រី54អ្នកនិងបុរស219អ្នកអ្នកសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរដ្ឋនិងឯកជនមានចំនួន35អ្នកនៅមណ្ឌលសុខភាពចាអង្រេរាជធានីភ្នំពេញមានចំនួន27អ្នកស្ត្រី3អ្នកនិងបុរស24អ្នកនៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺមានចំនួន3អ្នកជាបុរសនៅមន្ទីរពេទ្យបង្អែកខេត្តត្បូងឃ្មុំមានចំនួន4អ្នកជាបុរសនៅមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញមានចំនួន1អ្នកស្ត្រីជនជាតិកាសាក់ស្ទង់ពីករណីជាសះស្បើយចំនួន9អ្នកស្ត្រីជនជាតិកាណាដាអាយុ41ឆ្នាំបានធ្វើដំណើរមកពីប្រទេសអូប៉េគីស្ថានឆ្លងកាត់តាមឌូបៃនិងបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី7សីហាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញស្ត្រីជនជាតិអាមេរិកអាយុ25ឆ្នាំជាអ្នកធ្វើដំណើរពីប្រទេសអាមេរិកបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី10ខែសីហាឆ្នាំ2020ត្រូវបានព្យាបាលឲ្យជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត3ស្ត្រីជនជាតិខ្មែរអាយុ27ឆ្នាំស្នាក់នៅភូមិព្រែកត្រែងសង្កាត់សិទ្ធិបោក្រុងតាខ្មៅខេត្តកណ្ដាលជាក្រុមមួខៀវអង្គការសហប្រជាជាតិរបស់កម្ពុជាដែលបានវិលត្រឡប់មកពីប្រទេសម៉ាលីមកកាន់កម្ពុជានៅថ្ងៃទី10កក្កដាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត4ស្ត្រីជនជាតិខ្មែរអាយុ13ឆ្នាំស្នាក់នៅសង្កាត់បឹងកេងកងខណ្ឌចំការមនរាជធានីភ្នំពេញជាអ្នកធ្វើដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជានៅថ្ងៃទី9សីហាឆ្នាំ2020ត្រូវបានព្យាបាលសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រេ5ជនជាតិខ្មែរអាយុ26ឆ្នាំស្នាក់នៅភូមិប៉ប្រកខាងជើងសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាអ្នកធ្វើដំណើរមកពីប្រទេសរុស្ស៊ីបន្តជើងហោះហើរនៅប្រទេសម៉ាឡេស៊ីមកដល់ប្រទេសកម្ពុជានៅថ្ងៃទី19ខែកក្កដាឆ្នាំ2020ត្រូវបានព្យាបាលឲ្យជាសះស្បើយដោយទទួលលទ្ធផលតេស្តអវិជ្ជមាន COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាអង្រេរាជធានីភ្នំពេញ6ជនជាតិខ្មែរអាយុ65ឆ្នាំស្នាក់នៅភូមិ6សង្កាត់ពេលវងក្រុងកំពង់ចាមខេត្តកំពង់ចាមជាអ្នកធ្វើដំណើរមកពីប្រទេសបារាំងបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់ប្រទេសកម្ពុជានៅថ្ងៃទី19ខែកក្កដាឆ្នាំ2020ត្រូវបានព្យាបាលឲ្យជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រេ7បុរសជនជាតិខ្មែរអាយុ34ឆ្នាំស្នាក់នៅភូមិព្រែកឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាល8បុរសជនជាតិខ្មែរអាយុ24ឆ្នាំស្នាក់នៅភូមិអង្បានឃុំអង្បានស្រុកកងមាសខេត្តកំពង់ចាម9បុរសជនជាតិខ្មែរអាយុ27ឆ្នាំស្នាក់នៅភូមិកញ្ចុងឃុំច្រេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំង
បុរសទាំង3ខាងលើជាអ្នកធ្វើដំណើរមកពីប្រទេសប៉ាគីស្ថានបន្តជើងហោះហើរនៅប្រទេសម៉ាឡេស៊ីមកដល់ប្រទេសកម្ពុជានៅថ្ងៃទី31ខែកក្កដាឆ្នាំ2020ត្រូវបានព្យាបាលឲ្យជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ -19 ចំនួន2ដងនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រេរាជធានីភ្នំពេញក្រសួងសូមថ្លែងអំណរគុណដែលជាជ្រើសជាទីបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ដឹកនាំជាតិនិងក្រមជាតិអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសារ៉ាត់អាមេរិកនៅជាស្ថានប៉ាស្ទ័រកម្ពុជាដែលបានខិតខំបំពេញភារកិច្ចបានយ៉ាងល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរោគករណីវីរុសកូវីដ -19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការចាត់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុសកូវីដ -19 នៅក្នុងប្រទេសកម្ពុជាចាអញ្ចឹងនេះគឺជាដំណឹងល្អមួយផងដែរចាដោយសារតែមិនទាន់មានអ្នកឆ្លងនៅវីរុសកូវីដ -19 នេះនៅឡើយនោះទេចាបើយើងគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី16ខែសីហានេះចាហើយសម្រាប់អ្នកដែលជាសះស្បើយវិញគឺមានដល់តែ9អ្នកឯណោះចាអញ្ចឹងក៏សូមអរគុណចំពោះការតាមដានជាមួយនឹង channel នៃខ្ញុំនៅវីដេអូមួយនេះចាសូមកុំភ្លេចចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតនៅខណៈពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលា